បាទនេះ Surface Laptop Studio បាទអានេះអាចថា design មកកូនកាត់ជាមួយនឹង Surface Book និង Surface Laptop បាទដោយសារតែ Surface Book យើងអាចដោះអេក្រង់បានដោះ keyboard sorry ដោះ keyboard ចុចអេក្រង់បានប៉ុន្តែ Surface Laptop វិញអត់អាចដោះ keyboard បានទេអានេះវាធ្វើបានទាំងពីរនៅក្នុងគ្នាយើងអាច design មកបត់បាំងអេក្រង់ហើយយើងចុចដូច Surface Book ក៏បានហើយ keyboard វាមក include មាន trackpad មានអីនៅក្នុងហ្នឹងហើយជាមួយនឹងអេក្រង់វាអានេះ14.4 inch កម្រិត 2K plus ហើយ refresh rate 120 Hz ទេនៅនោះ120 Hz ហើយ touch screen ទៀត smooth ទៅ smooth នេះអ្នកគ្នាឃើញចឹង design មកគឺអែមតែម្ដងហើយជាមួយនឹងកម្លាំងម៉ាស៊ីនវាក៏គួរសមដែរអ្នកគ្នាអានេះប្រើប្រភេទ CPU Core i5 ជំនាន់ទី11អានេះជាប្រភេទ high performance clock core វារហូតដល់3.1ហើយជាមួយនឹង RAM 16 GB ក៏ដូចជា hard disk ប្រើ M.2 256អ្នកគ្នាទៅអានេះយើងអាចថាចូលម៉ាស៊ីន design ហ្នឹងអ្នកគ្នាម៉ាស៊ីន design អាចកាត់តវីដេអូបានខ្លះប៉ុន្តែមិនមែនជាម៉ាស៊ីន gaming ទេព្រោះ VGA វាអូអត់រួចសម្រាប់ gaming ទេប៉ុន្តែបើការងារផ្សេងៗគឺយ៉ាងរលូនហើយថ្មក៏នៅល្អដែរហើយបើសិនបងបងមានចំណាប់អារម្មណ៍អាច contact បាន Telegram ដែលខ្ញុំដាក់ link នៅខាងក្រោម profile បាទហើយសម្រាប់បងបងនៅខាងភ្នំពេញឬក៏ខាងសៀមរាបអាចមកជាផ្ទាល់កន្លែងក៏បានដែរហើយសម្រាប់បងបងនៅតាមដាខេត្តក៏យើងអាចផ្សាយជូនបានដែរ25ខេត្តក្រុងតែម្ដងបាទអរគុណ។